តើកម្លាំងធម្មជាតិកំណត់ខ្សែជីវិតមែនទេព្រហ្មលិខិតកំណត់ឬជាការតស៊ូព្យាយាមដោយខ្លួនឯងជាសម្ដីរបស់ខុងពេងអ្នកប្រាជ្ញល្បីល្បាញជនជាតិចិនអាចជាគតិសម្រាប់ជួយដាស់តឿនដល់មនុស្សទូទៅឲ្យជួយប្រឹងប្រែងព្យាយាមអត់ធ្មត់នឹងការងារដើម្បីកសាងកម្រិតជីវភាពរបស់ខ្លួនឲ្យបានល្អប្រសើរឡើងដោយមិនចាំបាច់រងចាំពឹងពាក់បុណ្យបារមីអ្នកដទៃឬពឹងទៅលើព្រៃសំណាងដែលទេវតាបានចាត់ទុកនោះទេចុះបើយើងអាចរៀបចំអ្វីម្យ៉ាងដើម្បីកំណត់ឲ្យមេឃដីជួយដល់ជោគជតាជីវិតរបស់យើងវិញនោះនេះហើយជាដើមកំណើតនៃវិជ្ជាហុងស៊ុយដែលជាអាថ៌កំបាំងក្នុងការកែប្រែព្រៃសំណាងដែលជោគជតាជីវិតដោយមិនចាំបាច់ផ្ដេសផ្ដួលលើព្រហ្មលិខិតដែលអ្នកប្រាជ្ញបានស្រាវជ្រាវរកឃើញដើម្បីបើកផ្លូវឲ្យដល់អ្នកដែលមានភាពឧស្សាហ៍ព្យាយាមប៉ុន្តែបែរជានៅមិនទាន់បានទទួលជោគជ័យនៅក្នុងជីវិតរបស់ខ្លួនព្រោះតែមិនមានជោគជតាមេឃជួយទ្រទ្រង់រីអ្នកដែលមានជោគជតាមនុស្សជោគជតាមេឃនិងជោគជតាដីគឺប្រៀបដូចជាខ្លាដុះស្លាប់ហើយជីវិតហាក់ដូចជាបានទទួលការគាំទ្រឲ្យជួបប្រទះនៅជោគជ័យយ៉ាងធំធេងតែម្ដងនៅក្នុងលេខនេះយើងនឹងនាំពុកម៉ែបងប្អូនឲ្យទទួលបានជោគជ័យនិងឲ្យមានស្នេហាលេចធ្លោធ្វើឲ្យការងាររីកចម្រើនទៅតាមវិធីសាស្ត្រហុងស៊ុយដែលជាការបង្ហាញពីលោកគ្រូម៉ាត់ខេហាត់ថាំនាយកវិទ្យាដ្ឋានស្រាវជ្រាវវិទ្យាហុងស៊ុយប្រចាំប្រទេសថៃមនុស្សភាគច្រើនយល់ថាហុងស៊ុយគឺជារឿងអាថ៌កំបាំងឬអបិយជំនឿដែលមិនអាចរកឃើញហេតុផលប៉ុន្តែតាមការពិតគោលការណ៍ហុងស៊ុយគឺជាវិជ្ជាដែលមានរូបមន្តអាថ៌កំបាំងនៅក្នុងគណនីចរន្តកម្លាំងដើម្បីរកផ្លូវទាញថាមពលឬកម្លាំងពីវត្ថុដែលនៅជុំវិញខ្លួនយើងមកបន្ថែមឲ្យមនុស្សដែលចរន្តថាមពលនេះគឺជាកម្លាំងទំនាញគ្របដណ្ដប់លើផែនដីទាំងមូលដោយសារមនុស្សគ្រប់រូបសុទ្ធតែបានរស់នៅក្នុងទីលាននៃកម្លាំងទំនាញរបស់ផែនដីតាមវិទ្យាសាស្ត្របានរកឃើញថានៅក្នុងខ្លួនមនុស្សយើងមានចរន្តមេដែកនិងចរន្តអគ្គិសនីកម្រិតខ្សោយហើយការធ្វើឲ្យបន្ទុកអគ្គិសនីនៅក្នុងខ្លួនយើងមានរបៀបរៀបរយត្រឹមត្រូវអាចធ្វើឲ្យចរន្តឈាមមានចលនាល្អនិងមានសុខភាពរឹងមាំក៏ប៉ុន្តែបើផ្ទុកអគ្គិសនីនៅក្នុងខ្លួនយើងនៅពីវិលពីកាលនឹងធ្វើឲ្យយើងកើតជំងឺដង្កាត់បានចំពោះហុងស៊ុយខ្យល់និងទឹកពាក្យថាហុងស៊ុយមានន័យថាខ្យល់និងទឹកកើតមកដោយថាមពលនៃខ្យល់នៅក្នុងបរិយាកាសហើយបណ្ដុំខ្លួនជាទឹកដូច្នេះបើផ្ទះបែរត្រូវទិសដែលល្អចរន្តបរិយាកាសនឹងនាំថាមពលចូលទៅក្នុងផ្ទះហើយអ្នកដែលរស់នៅក្នុងផ្ទះដែលសន្សំថាមពលពីខាងក្រៅចូលទៅក្នុងខ្លួននឹងអាចធ្វើអ្វីមួយបានទាន់ពេលទាន់ឱកាសហើយជាប្រភពនៃភាពរីកចម្រើនទៅមុខផងដែរចំពោះការភ្ជាប់ទំនាក់ទំនងនៃជោគជតាទាំង3ធ្លាប់មានការសង្ស័យដែរឬទេថាហេតុអ្វីបានជាមនុស្សខ្លះពូកែប៉ុន្តែមិនឆ្ពោះទៅមុខម្ដងណាសោះស្របពេលដែលមនុស្សខ្លះមិនពូកែទេប៉ុន្តែបែរជាទទួលបានតំណែងល្អឬអ្នកខ្លះឈឺថ្កាត់ជួបនៅរឿងគ្រោះផ្សេងប៉ុន្តែអ្នកខ្លះក៏សំណាងល្អនោះក៏ព្រោះតែជីវិតរបស់មនុស្សយើងស្ថិតនៅលើកត្តា3យ៉ាងគឺទី1ជោគជតាមនុស្សគឺជាការក្តោបទៅលើទ្វេដៃសមត្ថភាពឬជាសកម្មភាពរបស់មនុស្សឬខ្លួនយើងនោះឯងទី2ជោគជតាមេឃគឺជាកម្លាំងនៃចក្រវាឡដែលបំពេញបញ្ចូលទៅក្នុងខ្លួនមនុស្សតាំងពីពេលយើងចាប់កំណើតមកម្លេះឬដែលហៅថារាសី3ជោគជតាដីគឺជាកម្លាំងនៃវត្ថុនៅជុំវិញខ្លួនយើងដែលជះឥទ្ធិពលមកដល់មនុស្សដែលយើងហៅថាហុងស៊ុយនោះឯងជាគោលការណ៍គឺធ្វើយ៉ាងណាឲ្យជោគជតាទាំង3ភ្ជាប់ទំនាក់ទំនងគ្នាផ្ដើមពីទ្វេដៃរបស់យើងគឺជោគជតាមនុស្សឲ្យនៅចាប់ជាមួយឱកាសដែលមានពីចក្រវាឡគឺជោគជតាមេឃព្រោះថាចក្រវាឡវិលចុះវិលឡើងយ៉ាងមានរបៀបរៀបរយរួចជាស្រេចទៅហើយគឺផែនដីវិលជុំខ្លួនឯង24ម៉ោងឬវិលជុំព្រះអាទិត្យ
365ថ្ងៃដែលជាចលនាទេការសិក្សាពីហុងស៊ុយគឺការសិក្សាក្រិតក្រមការផ្លាស់ប្ដូរនៃកម្លាំងវត្ថុដែលនៅជុំវិញខ្លួនយើងបើសិនយើងដឹងអំពីក្រិតក្រមដែលថាឆ្នាំនេះចក្រវាឡនឹងបញ្ជូនកម្លាំងអ្វីចេញមកហើយមានផលវិជ្ជមានឬអវិជ្ជមានជាមួយនឹងកម្លាំងក្នុងខ្លួនយើងដូចជាបើនៅឆ្នាំនោះកម្លាំងចក្រវាឡបញ្ជូនមកជាធម្មពលដែលយើងត្រូវការឬធម្មពលដែលយើងខ្វះដូចជាបើសិនជាមនុស្សម្នាក់នោះខ្វះធាតុឈើនៅក្នុងខ្លួនមនុស្សម្នាក់នោះនឹងកើនឡើងហើយនឹងធ្វើឲ្យមនុស្សម្នាក់គិតគូរអ្វីកាន់តែទាន់ពេលនិងកាន់តែមានឱកាសដែលយើងហៅថារិស័យឡើងប៉ុន្តែបើធម្មពលដែលមនុស្សនោះមិនចូលចិត្តចូលមករំខានដូចជាមនុស្សធាតុឈើប៉ុន្តែចក្រវាឡបញ្ជូនធាតុមាសមកបំផ្លាញនោះធាតុមាសរបស់មនុស្សនោះនឹងធ្វើឲ្យធម្មពលមនុស្សបាត់បង់នៅតុល្យភាពហើយការសម្រេចការងារអ្វីនោះនឹងមានការខុសឆ្គងសម្រេចចិត្តមិនត្រូវដែលយើងហៅថារិស័យចុះដូចនេះយើងអាចមើលឃើញថាមនុស្សគ្រប់គ្នាមានភាពពូកែក្នុងខ្លួនរួចទៅហើយប៉ុន្តែមានឱកាសរត់ចូលមកមិនដូចគ្នាធ្វើឲ្យជោគជតាជីវិតខុសប្លែកគ្នាទើបមានការសិក្សាស្វែងយល់ពីហុងស៊ុយនេះតែម្ដងចំពោះធាតុនៅក្នុងខ្លួនយើងពេលចាប់កំណើតមកមនុស្សគ្រប់គ្នានឹងបញ្ចូលធម្មពលនៃចក្រវាឡគឺធម្មពលឆ្នាំធម្មពលខែធម្មពលថ្ងៃនិងពេលវេលាចូលទៅក្នុងខ្លួនដែលអ្នកប្រាជ្ញនឹងមានរូបមន្តគណនាលក្ខណៈកម្លាំងនៃធម្មជាតិថាតើនៅចំណុចដែលយើងបានចាប់កំណើតមកនោះជាកម្លាំងប្រភេទណាមានតុល្យភាពធម្មពលនៅក្នុងខ្លួនយ៉ាងដូចម្តេចដែរនិន្នាការនៃចរន្តធម្មពលខ្លាំងឬខ្សោយជ្រុលតើមានចំណែកណាលើសឬខ្វះសរុបជារួមថាមនុស្សម្នាក់នោះចូលចិត្តធាតុអ្វីនិងមិនចូលចិត្តធាតុអ្វីឬខ្វះធាតុអ្វីដូចដែលក្រុមគ្រួសារជនជាតិចិនដាក់ឈ្មោះកូនចៅមានអត្ថន័យស៊ីគ្នានឹងធាតុដែលពួកគេត្រូវការដូចជាប្រសិនបើខ្វះធាតុមាសពួកគេនឹងដាក់ឈ្មោះថាគឹមហេងឬគឹមឡាយព្រោះថាពាក្យគឹមសំដៅលើមាសឬបើខ្វះធាតុទឹកគេនឹងដាក់ឈ្មោះថាស៊ុយដើម្បីឲ្យកូនចៅចូលចិត្តនៅចិត្តទឹកនិងការបង្កើតធម៌ពលខ្វះតាមភាពពិសាសាមញ្ញហៅថាលើករាសីនោះឯងបាទពុកម៉ែបងប្អូនខ្ញុំបាទសូមបញ្ចប់អត្ថបទដែលនិយាយអំពីតើកម្លាំងធម្មជាតិកំណត់ខ្សែជីវិតមែនឬទេនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណរាល់ការតាមដានទស្សនាសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅវីដេអូក្រោយបន្តទៀតដែលនិយាយអំពីក្បួនហុងស៊ុយផ្សេងខ្ញុំបាទសូមអរគុណរាល់ការតាមដានទស្សនាហើយក៏សូមអរគុណរាល់ការជួយចុចសញ្ញា Subscribe ផងដែរដើម្បីតាមដានព័ត៌មានក៏ដូចជានីតិហោរាសាស្ត្រប្រចាំថ្ងៃខ្ញុំបាទសូមអរគុណសូមគោរពលា